ូដេញខ្មោចចេញពីក្មេងម្នាក់កាលព្រះយេស៊ូវនិងសាវកទាំង3រូបមកដល់កន្លែងដែលបណ្ដាជននៅជុំគ្នាមានបុរសម្នាក់ចូលមកគាល់ព្រះអង្គគាត់លុតជង្គង់ចុះទូលថាលោកម្ចាស់អើយសូមលោកអាណិតមេត្តាកូនប្រុសរបស់ខ្ញុំប្របាទផងវាឈួតជ្រូកបណ្ដាលឲ្យវាឈឺចុកចាប់ខ្លាំងណាស់វាដួលទៅក្នុងភ្លើងនិងធ្លាក់ទឹកជាញឹកញាប់ខ្ញុំប្របាទបាននាំវាមកជួបសាវករបស់លោកដែរតែគេពុំអាចមើលវាឲ្យជាបានទេព្រះយេស៊ូវមានព្រះបន្ទូលតបថាណែពួកមនុស្សអាក្រក់មិនព្រមជាអើយតើត្រូវឲ្យខ្ញុំទ្រាំនៅជាមួយអ្នករាល់គ្នាដល់ពេលណាទៀតចូលនាំក្មេងនោះមកឲ្យខ្ញុំបន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលគំរាមខ្មោចខ្មោចក៏ចាញ់ហើយក្មេងនោះបានជាតាំងពីពេលនោះមកពេលនោះពួកសាវកចូលមកគាល់ព្រះយេស៊ូវដាច់ឡែកពីគេទូលថាហេតុអ្វីបានជាយើងខ្ញុំពុំអាចដេញខ្មោចនោះបានព្រះអង្គមានព្រះបន្ទូលតបទៅគេថាមកពីអ្នករាល់គ្នាមានជំនឿតិចពេកខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាបើអ្នករាល់គ្នាមានជំនឿប៉ិនក្របពូជមួយដល់ល្អិតអ្នករាល់គ្នានឹងបញ្ជាទៅភ្នំនោះថាចូលចេញពីនេះទៅនៅកន្លែងផ្សេងទៅ